មនុស្សយើងកើតមករមែងជួបប្រទះនៅសេចក្តីទុក្ខប៉ុន្តែមនុស្សអាចយកឈ្នះសេចក្តីទុក្ខបាននេះគឺសេចក្តីអស្ចារ្យរបស់មនុស្សដូច្នេះហើយអ្នកណាមាក់ងាយយើងដូចម្តេចក៏ដោយចុះកុំតែយើងមើលងាយខ្លួនឯងសេចក្តីទុក្ខជាបញ្ហាដែលមនុស្សយើងអាចឲ្យចម្រើនបញ្ញាបានគឺធ្វើបញ្ហាឲ្យជាមេរៀនសម្រាប់កំណត់ដឹងតាមពិត បើអត់មានទុក្ខទេក៏អត់មានការកំណត់ដឹងនៅទុក្ខដែរបើអត់មានការកំណត់ដឹងទុក្ខក៏អត់មានអរិយមគ្គអង្គ8ហើយក៏អត់មានព្រះនិព្វានដែរព្រះនិព្វានគឺជាផលសម្រេចនៃអរិយមគ្គជាសម្បត្តិរបស់ព្រះអរិយមគ្គគ្រប់គ្រប់អង្គមិនមានព្រះនិព្វានអ្វីដែលមិនមានជាសម្បត្តិរបស់ព្រះអរិយបុគ្គលនោះឡើយដូច្នេះហើយត្រូវកុំខ្លាចបញ្ហា ត្រូវយកបញ្ហាជាមេរៀនថ្នាក់បរិញ្ញាវិញទុកកើតក្នុងចិត្តព្រោះគិតហួងហែងទុកយូរអង្វែងព្រោះស្វែងរកសោយទុកខ្លាំងព្រោះហេតុបណ្ដែតបណ្ដោយទុកតិចចុះខ្សោយព្រោះថយតណ្ហាសោកកើតក្នុងចិត្តត្បិតគិតលះបង់សោកសានយូរលង់ត្បិតទ្រង់នៃខមាសោកខ្លាំងត្បិតចៈសមថវិបស្សនាសោកផុតទុក្ខាតណ្ហាខ្សឹងខ្សៃ ธรรมจิตคือประพฤติตามสิกดิปิตตรมตรตามหายพอลปันตัยมนุษย์ยังดังเข้าอัมปีกาปิตมันทานเนนาศกเนนากาตุกเนนาสายเนนายงเอาแต่อวัยวะที่สเพเวทโธคือเจรบในสเพเวทโธนุไอใบยึกบานอบรมจำรานสตปทานบานเราถนัดปริญญายังมันเมียนอวัยเจเพเรลาย វាជារបស់នៃអ្វីៗនោះដោយឥតមានម្ចាស់អ្វីដតីទៀតឡើយ